មូស្គូប៊ូកាទីចំនួនចុងក្រោយគេបង្អស់ដែលបានមកជំនួសចំណែងប៊ូកាទីជេរ៉ុនជាមួយនឹងអេដមីនទាំងគ្នានេះគឺជាប៊ូកាទីចំនួនចុងក្រោយគេបង្អស់ដែលបានមកជំនួសតំណែងប៊ូកាទីជេរ៉ុនដែលវាមានឈ្មោះថាប៊ូកាទីធូប៊ីឡុនហើយសម្រាប់តម្លៃដាក់លក់រថយន្តមួយនេះគឺវាមានតម្លៃដល់ទៅ 4.3 លានដុល្លារដែលមិនទាន់បូករួមទាំងពន្ធគឺថាតម្លៃនេះគឺថ្លៃជាងជេរ៉ុនធម្មតាប៉ុន្តែគឺថាវាមានរូបរាងស្អាតជាងនិងមានសមត្ថភាពអស្ចារ្យជាងជេរ៉ុនធម្មតាហើយសម្រាប់បងប្អូនដែលបានកក់រថយន្តមួយនេះតតែឆ្នាំ2027ទើបបានទទួលរថយន្តមួយនេះហើយលក្ខណៈពិសេសរបស់រថយន្តមួយនេះគឺថាវាមានតែ250គ្រឿងប៉ុណ្ណោះសម្រាប់ version ដំបូងនៅលើពិភពលោកយូនីរីឯលក្ខណៈចំណុចពិសេសមួយទៀតគឺថារថយន្តមួយនេះបានបំពាក់មុខនៅជាមួយនឹងស៊ីម៉ាំងទីតានីយ៉ូមដែលបានធ្វើអំពី 3D printing ហើយ shock screen ជាលក្ខណៈ two-tone pan ហើយរថយន្តនេះក៏បានបំពាក់មុខនៅជាមួយនឹង EV mode ដែលអាចជិះបានខ្ទង់60គីឡូម៉ែត្រផងដែរក៏ដូចជា 3D printed suspension ដែលបានបំពាក់មុខនៅជាមួយនឹងកុងតឺឡានជាប់ជាមួយនឹងចង្កូតឡានបែប Sport តែម្ដងជាលក្ខណៈ skeleton seat instrumental ដូចទៅនឹងនាឡិកាដៃ Jacob ដែលបាន collaborate ជាមួយនឹង Bugatti Tourbillon ដែរហើយអ្វីដែលអស្ចារ្យជាងនេះទៅទៀតគឺថារថយន្តនេះបានដំណើរការដោយម៉ាស៊ីន 8.3 លីត្រ naturally aspirated V16 plus 3 electric motor ដែលវាអាចធ្វើការផលិតកម្លាំងស្រូបរបស់វានឹងបានដល់ទៅ 1800 horsepower នៅចំនួន 9000 rpm ដែលអាចសន្ទុះល្បឿនពី0ទៅដល់100គីឡូម៉ែត្រក្នុងមួយម៉ោងវិញគឺថា Bugatti Tourbillon មួយគ្រឿងនេះគឺថាវាចាយពេលត្រឹមតែ2វិនាទីតែប៉ុណ្ណោះជាមួយនឹងល្បឿន top speed វិញបានដល់ទៅ4405គីឡូម៉ែត្រក្នុងមួយម៉ោងដែលបានជាប់មុខជាមួយនឹងប្រអប់លេខ8វាផងដែររីឯទម្ងន់សរុបរបស់រថយន្តមួយនេះគឺថាវាមានទម្ងន់ត្រឹមតែ1995គីឡូក្រាមតែប៉ុណ្ណោះហើយចុងក្រោយបងប្អូនយើងយល់យ៉ាងណាដែរចំពោះរថយន្ត Bugatti Tourbillon មួយគ្រឿងនេះបងប្អូនអរគុណអាចធ្វើការបញ្ចេញមតិយោបល់នៅក្នុងក្រុមបានហើយជម្រាបសូមលាព្រមរបស់គ្នាប្រជុំ Like និង Follow Page Auto Time ផងដើម្បីលើកទឹកចិត្តឲ្យមានឱកាសធ្វើវីដេអូបន្តទៀត